ជាទូទៅនៅពេលដែលយើងនិយាយឬក៏ប្រើប្រាស់ភាសាអង់គ្លេសយើងតែងតែមានការប្រៀបធៀបវត្ថុមួយនិងវត្ថុមួយទៀតតើការប្រៀបធៀបនៅក្នុងភាសាអង់គ្លេសគេប្រើប្រាស់អ្វីបងប្អូនប្រហែលជាបានឮបានសិក្សានិងស្វែងយល់មួយចំនួនហើយគេហៅថាគុណនាមប្រៀបធៀបឬក៏ comparative adjective ដូចនេះក្នុងវីដេអូនេះយើងមកស្វែងយល់បន្ថែមទៀតទៅលើគុណនាមប្រៀបធៀបនៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសតែនេះជាពាក្យទី1អញ្ចឹងយើងចូលទៅអត្ថបទរបស់គ្នាចូលអត្ថបទខ្ញុំសូមបើកវងកញ្ចក់តិចបងសម្រាប់កាប់ motion របស់គេមើលក្នុងចុងខែវិជ្ជានេះមានការបន្ថែមជូនសិភៅមួយក្បាលគ្រប់វគ្គសិក្សាតែម្ដងដល់វគ្គសិក្សាដែលមានសិភៅយើងផ្ដល់ជូនជាសិភៅពុំវគ្គសិក្សាដែលអត់មានសិភៅយើងមានការផ្ដល់ជូនសិភៅគេមើលអញ្ចឹងសិក្សាវគ្គមួយណាក៏ទទួលបានសិភៅដែរដូចនេះចំណេញបានសិភៅមួយក្បាលងាយស្រួលក្នុងការសិក្សាជាមួយនឹងវគ្គសិក្សាចាប់អារម្មណ៍តើតុងមើលពុំមានលម្អិតនៅក្នុង caption ឬក៏ description ចុះឈ្មោះចូលសិក្សាបានភ្លាមៗយើងចូលទៅមេរៀនរបស់យើងតាក់ទងទៅគុណនាមប្រៀបធៀបគឺយើងធៀបវត្ថុមួយឬក៏មនុស្សម្នាក់ទៅនឹងមនុស្សម្នាក់ទៀតដែលជាទូទៅវាបង្ហាញពីកម្រិតទាបឬក៏កម្រិតខ្ពស់អីចឹងទៅណាឧទាហរណ៍យើងអាចនិយាយថាខ្ពស់ជាងទាបជាងអាក្រក់ជាងល្អជាងអញ្ចឹងគេប្រើគុណនាមប្រៀបធៀបយើងឧទាហរណ៍I shall we travel? Shall we drive or go by train? Let's drive. It's cheaper. ចឹងពាក្យថា is cheaper គេចង់និយាយថាធ្វើដំណើរដោយបើកឡានទៅវាអស់ថោកជាងឬក៏វាថោកឬក៏វាអស់ធូរថ្លៃជាងណា is cheaper ចឹងគេចង់បញ្ជាក់ថាការបើកបរនិងការធ្វើដំណើរដោយរថភ្លើងការបើកបរខ្លួនឯងនេះវាអស់លុយតិចជាងអាហ្នឹងគេធៀបការបើកបរនិងការជិះរថភ្លើងគេនិយាយថា don't go by train is more expensive ណាគេថាកុំជិះរថភ្លើងអីវាថ្លៃជាងអញ្ចឹងគេធៀបការជិះរថភ្លើងនេះវាមានតម្លៃខ្ពស់ជាងការជិះរថយន្តខ្លួនឯងនៅក្នុងពាក្យខាងលើបងឃើញពាក្យ cheaper និង more expensive ហើយអានឹងហើយគេហៅថាគុណនាមប្រៀបធៀបនោះអញ្ចឹងយើងនឹងសិក្សាបន្ថែមទៀតទៅលើការបង្កើតគុណនាមប្រៀបធៀបនោះវាមានទម្រង់បែបណាអញ្ចឹងទៅគេថាដើម្បីបង្កើតគុណនាមប្រៀបធៀបណាយើងត្រូវចេះទម្រង់ឬក៏របៀបបន្ថែមបន្ថែមនោះគឺបន្ថែម e or ឬក៏ time more ទៅលើគុណនាម adjective ដូចនេះមានន័យថាគុណនាមនឹងគុណនាមខ្លះទៅ time e or គុណនាមខ្លះទៀតត្រូវបន្ថែម more លក្ខខណ្ឌបន្ថែម e or ចំពោះគុណនាមទាំងឡាយណាដែលមានមួយព្យាងណាគេហៅថា one syllable ឬក៏ខ្មែរយើងថាមួយម៉ាត់ដូចពាក្យ cheap fast large thin គុណនាមទាំងអស់នេះមានតែមួយម៉ាត់ឬក៏មួយព្យាងទេគុណនាមប្រភេទហ្នឹងអត់ពិបាកយល់ទេដើម្បីប្រៀបធៀបគឺយើងបន្ថែម er ឲ្យវាទៅ cheaper faster larger thinner គឺគ្រាន់តែបន្ថែម er ទៅคล้ายជាគុណនាមប្រៀបធៀបទៅហើយហើយ er នេះទៀតសោតក៏មានរបៀបបន្ថែមនៅលើគុណនាមផ្សេងទៀតដែរដោយ er នេះបន្ថែមលើគុណនាមផ្សេងដែលមាន2ព្យាង្គប៉ុន្តែគុណនាមនឹងពិចារណាបញ្ចប់តែអក្សរ y នៅពីក្រោយនេះមានន័យថាគុណនាមនឹងមាន2សំឡេងឬក៏2ម៉ាត់ដែលមានបញ្ចប់តែអក្សរ y ដូចឧទាហរណ៍ lucky ណា luck ហើយនឹង key អញ្ចឹង lucky early easy pretty គុណនាមទាំង3ទាំង4នេះសុទ្ធតែមាន2ព្យាង្គហើយមានបញ្ចប់ដោយកទុយ yy ទាំងអស់អញ្ចឹងដើម្បីបន្ថែមវាជាគុណនាមប្រៀបធៀបគេត្រូវលុប y ចោលបន្ថែម ier ier ទៅលើ
ពាក្យដែលជាគុណនាមហ្នឹងឧទាហរណ៍ luckier earlier easier prettier នេះគឺជាក្បួនដែលយើងត្រូវចំណាំនៃការបន្ថែម er គុណនាមមានមួយព្យាង្គនិងគុណនាមមានពីរព្យាង្គដែលមានប្រចាំដោយ why យើងមើលឧទាហរណ៍ you're older than me ឃើញទេ old គុណនាមនឹងមានតែមួយម៉ាត់ទេបន្ថែម er វាទៅទៅជា old older អ្នកចាស់ជាងជាងខ្ញុំ The exam was quite easy, easier than I expected. ងាយស្រួលជាងជាទូទៅយើងប្រែជាងណាងាយស្រួលជាងការរំពឹងទុករបស់ខ្ញុំឬក៏ Can you walk a bit faster? Faster លឿនជាងតើអ្នកអាចដើរលឿនជាងនេះបន្តិចបានទេ Can you walk a bit faster មែនទេដើរនេះអាចឲ្យលឿនណាដើរឲ្យលឿនបន្តិចទៅ faster I like to have a big car, car ណាខ្ញុំចង់ឡានចង់បានឡានធំជាងនេះអញ្ចឹងឡានឥឡូវវាទូចអញ្ចឹងចង់បានធំជាងនឹងណាយើងធៀបឡានទូចទៅនឹងឡានធំដែលយើងចង់បានដែលយើងបន្ថែម EO Last night I went to bed earlier ណាឃើញទេទៅគេងលឿនជាងធម្មតាយើងបានយកពីបន្ថែម EO ទៅលើគុណនាមមួយព្យាង្គនិងពីរព្យាង្គមែនវ៉ៃចុះគុណនាមផ្សេងទៀតគឺគេបន្ថែម more ណាទៅលើគុណនាមទាំងឡាយណាតែមានចាប់ពី2ព្យាង្គឡើងទៅគេថា one សំទុះ two syllable or more គុណនាមដែលចាប់ពី2ម៉ាត់ឡើងទៅ2ម៉ាត់3ម៉ាត់4ម៉ាត់ឡើងទៅគុណនាមទាំងអស់នោះត្រូវបន្ថែម more នៅពីមុខវាដូចជា serious មាន2ម៉ាត់ expensive មាន2ព្យាង្គឬក៏2ម៉ាត់ often comfortable អញ្ចឹងងាយទេដាក់តែ more ទៅខ្លាចជាគុណនាមប្រៀបធៀបហើយណា more serious more expensive more often more comfortable គេថាយើងក៏ប្រើប្រាស់ more ហ្នឹងជាមួយនឹងគុណកិរិយាដែរបញ្ជាក់ទៅបីជាយើងនិយាយថា competitive adjective ប៉ុន្តែគុណកិរិយាឬក៏ adverb ហ្នឹងណាក៏យើងយកប្រៀបធៀបបានដូចគ្នាដែរតែគុណកិរិយាដែលបញ្ចប់ដោយ ly ឬ ly more slowly more seriously more easily more quietly ណាអញ្ចឹង more នេះក៏យើងប្រើជាមួយនឹងគុណកិរិយាឬក៏ adverb ដែលមាន ly នៅពីក្រោយដែរជាមើលឧទាហរណ៍លេងៗមក you're more patient ណាអ្នកមានភាពអត់ធ្មត់ជាងយើងប្រើ patient មានពីរព្យាង្គអញ្ចឹងយើងប្រើ more the exam was quite difficult more difficult ណា difficult difficult អញ្ចឹង3ព្យាង្គអញ្ចឹងយើងថែម more នៅពីមុខវាណាពិបាកជាង can you walk a bit more slowly ណាយឺតជាងនេះ slow វាយឺតហើយslowly នឹងយឺតថែ more វាទៅយឺតជាងនេះឬក៏ I like to have a more reliable car ខ្ញុំចង់បានឡានដែលគួរទុកចិត្តជាងនេះអញ្ចឹង reliable 3ព្យាង្គអញ្ចឹងត្រូវការ more ដាក់ដើម្បីបង្កើតវាទៅជាគុណនាមប្រៀបធៀបដើម្បីស្វែងយល់លម្អិតបងអាចចូលមកកាន់ក្រៅតំព័រ kidu-learning.com ចូលមករកអត្ថបទមកណាមានអត្ថបទពេញលេញហើយមាន quiz មានអីបងធ្វើលំហាត់ធ្វើអីបានហើយដើម្បីចូលមកហាត់ pokidoeffelin.com ចូលសញ្ញាត្រៀមបីខាងលើខាងស្ដាំចូលកន្លែងមេរៀនហើយជ្រើសរើសកម្រិតនិងកម្រិតវេយ្យាករណ៍ហើយនិងកម្រិតរបស់វាទៅចង់សិក្សាបន្ថែមយើងមាន16វគ្គមានការ promotion ដូចជម្រាបពីដើមវីដេអូគឺគ្រប់វគ្គសិក្សាមានការផ្តល់ជូនសិភៅសិក្សាគោលឬក៏សិភៅគេមិនឌូណាអញ្ចឹងមើលពុំមានលម្អិតទៅគ្រប់វគ្គសិក្សាគឺយើងមានបន្ថែមសិភៅ
ជាទូទៅយើងអត់មានបន្ថែមសភៅទេប៉ុន្តែក្នុងឱកាស promotion ចុងខែវិច្ឆិកានេះគឺយើងបន្ថែមសភៅមួយក្បាលណាអញ្ចឹងពួកចំណេញបានវគ្គសិក្សាហើយបានសភៅសម្រាប់ទុកអានទុកមើលទុករៀនបន្ថែមទៀតចាប់អរវគ្គណាមើល description the caption ខ្ញុំដាក់ជូនតាក់ទងបងការសិក្សាចូលសិក្សាទទួលយកសភៅអរគុណជម្រាបលា